ngun 63 kilogram kala thlop prakuot chumnuon 69 dong chnea 60 dong chanh 6 dong ning smae 3 dong thlop pdu ku prakuot oy salop chumnuon 20 dong chue kilako ne knong khlop pradal kong rijavut hat rijathani phnom peing kru banghat ku lok heing bun khim lok lok srei ni ne kanya som nai nom oy skol nea khmau khaet bon tie mien chai Khim Dima Chumnai ai dai ku prakuot robas ke bongkol khieu sliek khao po khieu chno so tngun 63 kilogram kanlah doich khnie thlop prakuot chumnuon 34 dong chneah 28 dong chanh 6 dong ning thlop pdul ku prakuot oy salop chumnuon 14 dong chue kilako neu knong khlop pradal mongkot richasei kru banghat ku lok chen khwan chai lok lok srei ni ni kanya ko som nae nom oy skol chochok sompong chai dom keoda បាទទូរទស្សន៍ជនជាទីមេត្រីបន្តម្ដងវគ្គពាក់កណ្ដាលបាច់ព្រាត់នេះគឺម៉ោងជិត 8 បាទថ្ងៃនេះគឺយើងមានកម្មវិធីពិសេសច្រើនទាំងការចែករង្វាន់ទាំងការប្រគល់ដំណើរពីរង្វាន់លោកម៉ាសរីផងហើយក៏អរគុណចំពោះការប្រឹងប្រែងរបស់កីឡាករបាទទាំងកម្ពុជាទាំងថៃដែលព្យាយាមប្រឹងអស់ពីសមត្ថភាពហើយពេលនេះបាទការប្រគល់រវាងអ្នកទាំងពីរចចកប៉ះនេះចចកសំពងជ័យខេត្ត បាទបាត់ដងបាទប្រកួតជាមួយមានខ្មៅខេត្តបន្ទាយមានជ័យបាទចតសំពងជ័យខេត្តកំពង់ចាមបាទសូមអរគុណស្រីខេត្តកំពង់ចាមអើគូនេះអ្នកទាំងពីរឡើងមកគឺថាអត់មានសុភិចពលទេបាទអត់មានសុភិចពលទេគឺគិតនីម៉ាលេខ2មាន2សម្រាប់ពងបាទឈ្នះ4ដងហ្នឹងឯងបាទវាយលើទី1ឈ្នះ ប៉ានីមិតវិរិយាបាវនៃបន្ទុវាយលើទី2ឆ្នាំមង្គលភេទណាយ៉ាប៉ាវីវនៃបន្ទុវាយលើទី3ឆ្នាំទីគុនមានសរផានីសា1ខែនៃបន្ទុវាយលើទី4ឆ្នាំទីគុនលេខទី16នឹងដោយបន្ទុចាញ់តែមឆៃសារាត្រង់ឆៃសារាលេខ1នឹងដោយសារឆៃសារាធ្លាប់វាយគេឲ្យខេអូម្ដងបាទគឺជួយឃីមីម៉ាលេខ2បន្តែសម្រាប់កីឡាករឌុំកែវដាក៏មានសុភិចពលដែរបាទឆ្លងកាត់ការប្រកួតមកគឺថា លេខ3បាទវាយលេខទី1គឺឈ្នះមង្គលភេទក្នុងទឹកទី3វាយលេខទី2ចាញ់ផានីមិតលេខទី3ឈ្នះតម្រួតលេខទី1បាទទឹកទី1យើងទស្សនាទាំងអស់គ្នាចាំមើលមើលបាទដែលដុំកៅដាធ្លាប់រពោះធំដោយសារតែគឹមទីម៉ាទៅចកសំពងជ័យដុំកៅដាមង្គលធាវប៉ាគឹមទីម៉ាមង្គលក្រហមសុទ្ធតែជាអ្នកខ្លាំងលំដាប់កម្ពូលប្រចាំប្រទេសកម្ពុជាលំដាប់កម្ពូលដែលម្ដងក្នុងប្រភេទទម្ងន់ 63 គីឡូក្រាមកន្លះកែវដាឡើងជាគុណប្រកបឡើងមែនតើនឹងឃើញបើយើងធៀបជាមួយនឹងគីមឌីម៉ាបើយើងទាញយកអំណាចតំណាងពីការវាយជាមួយថៃ គីមឌីម៉ាប្រគួតឈ្នះថៃ 4 នាក់ឈ្នះដោយបន្ទុក 9 កែវដាបាទ 4 នាក់ចាញ់ម្នាក់ចាញ់ដោយបន្ទុកឯ3នាក់ទៀតដែលគាត់ឈ្នះ 3 គេឲ្យសន្លប់ទឹក 3 3 គេឲ្យសន្លប់ទឹក 1 3 គេឲ្យសន្លប់ទឹក 4 ជាភាពរីកចម្រើនមួយរបស់ដុំកែវដាមិននឹកស្មានសោះថាកីឡាករចចកសំពងជ័យនេះកម្រិតវិជ្ជាគុណរបស់គាត់ពិតជាឡើងគួរឲ្យចាប់អារម្មណ៍ហើយលើកនេះចលោកនេះទៅវិញទៅមកមួយនាទីកន្លងផុតទៅហើយនៅក្នុងទឹកទី1ម៉ាញយតែដាក់ក៏យោទប់បាទតោដៃទៅដៃឌីម៉ាទៅដល់មុន ແລະជើងក្រោមពីគីមឌីម៉ាគុំកែវដាក៏ប្រេចាំទប់មិនសម្រាប់ទៅព្រេបដាអាវុធស្រួយទាំងអស់គ្នាបាទចកក៏មានចង្គមពឹសមានរៀបបាទក៏មានចង្គមដូចគ្នាសំខាន់គឺថាតើអ្នកណាសង្គ្រោះបានមុនហើយតោះផ្ដាល់បានសុវត្ថិភាពតាមដែលអាចធ្វើបានកែវដាកែវដាដោះថយ ដោយប្រុងប្រយ័ត្នទៅទីបំផុតបាទចូលវាយមួយប្រើគីមឌីម៉ាក៏ដោះថយដោយប្រុងប្រយ័ត្នដូចគ្នាពីដៃឌីម៉ាទុយផុតចាក់មកជួងចាប់មែនតើបាទមិនញាច់នេះគឺបោះមកភ្លាមភ្លាមដុំកែវដាក៏ថយខ្លួនមកសាកវិញដែរសើយស្ដាំឌីម៉ាថយផុតទុត
ស្ដាំរងជាប់ទុតក្រៅវិញលបោកជើងមកចំហៀងរត់ស្ដាំសងស្ដាំមកជើងវិញដែរពីខឹមឌីម៉ាចលោដៃទុតជើងក្រោមរៀងត្រេតបន្តិចទុំកៅដាក៏រៀងខ្នាញ់ប្រេចាំទុបឌីម៉ារត់ចូលតិចរក្សាលំនឹងដដែលឆ្វេងចាក់មកជួងសងមកជើងទុតជើងក្រោមវិញអូយបីស្នៀតបើចាក់មកច្រាស់មើលឡើងបើរៀងខ្លួនបាត់ស្ដាំសងក្រោមពីឃីមឌីម៉ាត្រឡប់ឡើងលើផងកំឡុងក្រោមផងនេះខ្មៅបន្ទាយមានជ័យកំពុងស្លាំងមើលក្រោមផងលើផងដូចកៅដាព្រែទុកតាមដៃសងមួយជើងមួយមួយពុតជើងធួនធួនគាត់បេះមួយចាប់ទឹកទី1រវាងឃីមឌីម៉ានិងទុំកៅដាទឹកទី1ចន្លងទៅមានទៅមានមកទៅតាមស្ទៀតដល់មុតមមដល់រហ័សរហួនក្លឿផាស្វាហាប់រៀងខ្លួនឃីមឌីម៉ានៅតែប្រើយុទ្ធសាស្ត្របាទគឺដើរចូលមួយមួយឲ្យបាយដៃទុំកៅដាក៏ដកថយទៅតាមសន្ធឹកនៃការវត់ដៃទាត់ក្រោមពីឃីមឌីម៉ាទុំកៅដាសម្លឹងលើវិញសម្លឹងលើដល់ខាងលើដំពីដុំកៅដាមួយជើងនេះឡង់ចៃចៃកំសួលកំចំហាយទឹកគាត់ស្ដាំសងស្ដាំចាប់ជើងបានទុកមួយជើងទៀតចូលខំបាត់ជាប់ពីដុំកៅដាទៅលើឃីមឌីម៉ាបាញ់មិញរៀងខ្នក់ខ្នាញ់គ្នាបន្តិចហើយដុំកៅដាព្រេតែព្រេនេះដើរចេញមុនទុកមួយជើងសងមកវិញអូយគាត់ឡង់ជាប់ផ្លូវហើយបាទគាត់ប្រជើងមួយជើងឡង់បាត់ខ្លួនទៀងមកចំហៀងដោយស្ដាំពីឌុំកៅដាទុកមកជើងវិញពីឃីមឌីម៉ាសងមកជើងថែមម្ដីទៅមកជើងទៀតអូឌីមឃីមឌីម៉ាដូចជាឃើញចំណុចរបស់ឌុំកៅដាទុកជើងក្រោមទៀតផ្លូវខាងឆ្វេងរបស់ឌុំកៅដាថាដូចជាត្រូវកំសួលទាត់ច្រើនទៅច្រើនទៅនឹងចង់ប៉ុលបាទធ្វើទៅឃីមឌីម៉ាដូចជាស្លឹងមើលតែចំណុចត្រង់នេះទេប៉ុន្តែអាចផ្លាស់ប្ដូរបាទជួងរបស់ឌីម៉ាជួងកៅដាចាប់ទៀងចាប់ទៀងទៀងរឹតគ្រាជាប់លោកអិនខេមរិនបបែកបន្តការប្រកួតនៅក្នុងទឹកទី2នៅសល់ពេលវេលាជាង1នាទីតោដៃដកថយបន្តិចលោកកៅដាដកថយបន្តិចឌីមឌីម៉ានៅតែដើរគៀងឌីម៉ានៅតែគៀងយកមួយមួយនៅណាចេញមុនកៅដាទាត់មកជើងបែតុបបែតុបឌីម៉ាស្ទុះបន្តិចក៏ដកថយមកវិញមិនទៅព្រេផ្ដាស់បាទក្រៃលោកខុសដងចលោដៃទាត់ជើងបានចាប់សវៀនតន់កុំឲ្យដួលពីឃីមឌីម៉ាទៅលើដុំកៅដាទាត់ជើងក្រោមពីឃីមឌីម៉ាម្ដងទៀតឌីម៉ាញូចញូចមួយទាត់ជើងមួយបែកដៃចាប់ជើងបានចាក់មកជង្គង់មុននឹងបលែងទៅវិញឆ្វេងស្ដាប់ទាត់ក្រោមពីឃីមឌីម៉ាឆ្វេងស្ដាប់ដោដៃទៀតសោយឆ្វេងឆ្វេងដៃវិញទាត់ជើងក្រោមទៀតហើយអូយបាទមួយលពៀងពៀងខ្លួនតាមវាយវិញពីដៃឌីម៉ាថយផុតគាត់ខាងលើទុតក្រោមទៀតនេះមិនស្រួលទេមិនស្រួលទេដុំកៅដាជាប់ផ្លូវឆ្វេងយ៉ាងដំណំហើយបាទមួយជើងមួយជើងរបស់ក្រញាំនាកខ្មៅមិនគេមានជ័យធ្វើចចកសំពងជ័យជាប់ជើងយ៉ាងធ្ងន់ទុតបំពេះទៀតហើយធាក់មួយជើងកណ្ដាលដើមទ្រូងឡងមកវិញចាប់ទឹកទេពីដុំកៅដាមិនមានវិធីសាស្ត្រដកជើងចេញណាបាទនៅពេលដែលឃីមឌីម៉ាទាត់មកបើមានវិធីសាស្ត្រដកជើងចេញទេច្បាស់ជា
បាទជារងគ្រោះដោយសារតែជើងឆ្វេងនឹងតែមងបាទគូគឹមឌីម៉ាក៏ទាត់លឿនដែរទាត់មិនឲ្យគូប្រកួតរបស់ខ្លួនប្រេបានទុកតាន់មុនបាទបាទនេះបន្តដំណើរមកដល់ទឹកទី3រវាងឃីមឌីម៉ាបង្គោលក្រហមនិងដុំកែវដាបង្គោលខៀវវគ្គពាក់កណ្ដាលប្រៃព្រាត់ជើងឯកគោជលចាប់ដើមទឹក3ទល់ដៃទល់ដៃទល់ដៃបីចេញមុនហើយក៏សងបានមុនក្រោយមកវិញដែរទាត់ជើងក្រោមទៀតហើយដុំកែវដាទុកខាងលើឃីមឌីម៉ាបីលើទុកក្រោមតែដុំកែវដាធាក់ចេញទាន់លើកនេះមូចកេះខោទៅសិនដើម្បីសេរីផ្លូវទាត់ឲ្យស្រួលមួយវាឆ្វេងមួយទាត់ឆ្វេងឃីមឌីម៉ាដើរចូលតិចតិចដើរចូលតិចតិចដុំកែវដាប្រេចាំទុកទាត់ឆ្វេងមួយជើងឌីម៉ាប្រេនេះមើលជើងយើងសង្កេតឃើញជើងរបស់ក្រុមកែវដាបាត់ភ្លើងឲ្យឆ្វេងទាត់ជើងក្រុមកែវដាឆ្លាតកែវដាធាក់កាត់មុននេះដោះស្រាយបែបនេះទៅផុតទុកភ័យស្ទុះទាត់មួយជើងទៀតអ្នកតបកែវដាក៏ក្រុមស្ទុះមកវិញដែរឌីម៉ាចាំតបទាត់មួយជើងឌីម៉ាឆាក់ថយក្រោយផុតកៅចូលម្ដងតិចតិចសៅឆ្វេងថែមស្ដាំទុតជើងក្រោមកាត់មកវិញពីគីមឌីម៉ាទុតស្ដាំថែមស្ដាំរុញចេញវិសតែកាប់បានមួយជើងទៀតគុំកែដាបង្កត់ដោប្រេឡង់បាទចេញចេញស្ដាំមកមុនវិញល្អបាទទៅចេញឆ្វេងមកមុនដូចហុចផ្លូវឲ្យឌីម៉ាទាត់ជើងរុញតែទាំងទីខ្លួនស្ដាំដូចគ្នាតិចតិចលើត្រឹមតិចតិចឆក់មួយជើងគួរខ្លួនឯងគុំកែវដាប្រឹងគាត់ទៅលើឌីម៉ាចូលជាបន្ត1 2ទាត់ក្រោមឈឺណាស់ឈឺណាស់1 2ទាត់ក្រោមរឹតតែឈឺទាត់ថែមមួយទៀតសងទាត់មួយទៀតសងបានពីរជើងវិញដែរទាត់ក្រោមតែកែវដាធាក់កាត់បានខ្លាទៀតហើយបាទដោះស្រាយបញ្ហាបានមួយគ្រាមួយគ្រាដែរអួយដូចកោខចោលយើងមកតែសៃឡើងបោកហើយឡើងជាប់មុនមែនតែនក្រញាំជើងបាទប្រអប់ជើងរបស់ឃីមឌីម៉ាសំពងទៅលើដុំកែវដារវេមួយសិននេះវត្តកន្ទុយចំមែនហើយគឺគាត់ជានាកម៉ៅអ្នកក្រោមតិចដុំកែវដាបង្ហាញសញ្ញាសុំទោសដោដៃបន្តិចដោដៃបន្តិចប្រេងទាត់ជើងអត់ដុំកែវដាបាទយើងចាំដោះទាល់ដែរលើកជើងឲ្យផត់ឌីម៉ាសរេសរេផ្លោឲ្យត្រូវសរេផ្លោឲ្យត្រូវអ្នកគីឡូតិចគីឡូតិចទុំកែវដាទុកកាត់ទៅវិញដើម្បីបង្អាក់ដំណើររបស់ឃីមឌីម៉ា20វិនាទីចុងក្រោយកាន់តែជាប់ពី1-1ទឹកទៅមួយទឹកសើចបានមួយដៃ3របស់ឃីមរបស់ដុំកែវដាឌីម៉ាដល់ចូលឌីម៉ាដល់ចូលតែកែវដាក៏លើកជើងទុកបដាបដាក្លាសេទេបន្តិចសិនឌីម៉ាក៏មិនទាន់ទាត់ចលោខាងលើចលោខាងលើទៅវាស្ងប់ខាងក្រោមទុកជើងក្រោមទៀតចាប់ទឹកហើយចាប់ទឹកទី3 Sponsor កាត់បន្ថយការស្រេកទឹកនិងបំពេញជាតិរ៉ែដែលបាត់បង់យ៉ាងឆាប់រហ័សយើងបន្តដំណើរមកដល់ទឹកទី4វគ្គពាក់កណ្ដាលបដិព្រាត់រវាងបង្គោលក្រហមឃីមឌីម៉ានិងបង្គោលខៀវដុំកែវដាអ្នកបន្ទាយមានជ័យប៉ះអ្នកកំពុងចាមអតិតក្រោយអ្នកបាត់ដបងបាទប៉ះអ្នកសុរិនឡាសេបន្តិចងារមកឆ្វេងគាត់បញ្ជើងកាត់បានល្អពីដុំកៅដាទៅលើឃីមឌីម៉ាឌីម៉ាប្រេប្រេប្រេសើចបន្តិចតែឌីម៉ាក៏ដកខ្លួនថយធាក់ទប់ធាក់ចេញកុំឲ្យឃីមឌីម៉ាទាត់បានព្រោះឥឡូវឱកាសរបស់ឃីមឌីម៉ាគឺគាត់ជើងក្រោមដល់ស្ដាំម្ដាយខាងលើក៏ជាចំណុចល្អទប់ក្រោមតែភ្លេចខាងលើក៏ពិបាកគាត់បញ្ជើងពេញល្អពីឃីមឌីម៉ាចំកន្លែងចាស់ឆ្វេងម្ដាយរបស់កៅដាវិញទុតជើងក្រោមម្ដងទៀតលើនេះចំជើងស្ដាំម្ដងជើងក្នុងកាប់ចានមួយជើងរបស់ដុំកៅដាឆ្វេងកែងស្ដាំវិញរបស់ឌីម៉ាចូលគៀកចាប់ចាក់សគួងរបស់ឌីម៉ាតាកៅដាក៏ចូលទាត់សគួងវិញរបស់ឌីម៉ារុញមុខចេញរៀងខ្លួនលោកអិនខេមរិនបំបែកជាងពាក់កណ្ដាលផ្លូវនៅក្នុងទឹកទី4គាត់មកជើងសងមកជើងចូលគៀកទុកក្រោមថែមទៀតពីឃីមឌីម៉ា
ផុតរៀងខ្លួនគេផុតរៀងខ្លួនដល់ខ្លួនតែទុតមកជើរឌីម៉ាសងមកជើវិញខាងលើដូចកែដាមកចូលចិត្តទុតក្រោមតែកុំចូលចិត្តទុតមកខាងឡើងលើបាទណាដែលគេពីម៉ាគឺសលឹងនៅជើងក្រោមសលឹងមុខខាងលើមែនតែស្គូដៃរបស់គាត់គឺនៅជើងក្រោមបញ្ញត្តិរៀងខ្លួនគឺបញ្ញត្តិរៀងខ្លួនមិនមានលេខកាយព្រះប្រាទេកុំកែណាតែមានប្រវត្តិដួលថៃឲ្យសម្លាប់3នាក់បាទហើយគេពីម៉ាបាក់4នាក់គឺគាត់បាយជ្រះបន្ទូ9អូឯងទៅវិញទៅមកស្ដាំទៅស្ដាំមកចូលពេញរៀងខ្លួនយ៉ាជើងក្រោមយ៉ាជើងក្រោមដើរខាងលើពីលំកែណាទុកថៃមួយទៀតលុបគុំឡើងប៉ើងចូលគៀអវ័យឆ្វេងចាំមកជួងតែដុំកែវដាមាញ់មិញក៏កាត់បានម្ដាយដែរជួងទៅវិញទៅមកកាច់មកវិញកាច់ទៅវិញទៅមកមុននឹងអញ្ញាកណ្ដាលបំបីម្ដងទៀតទៅក្នុងចុងទឹកទី4នេះគេរបស់ឌីម៉ាទៅកន្លែងដដែលសងមកជើងថែមម្ដាយចាក់មកជួងកាត់មកវិញដែរតាមតាមតាមទុបបន្តិចធាក់មកជើងឆ្វេងរបស់ឌីម៉ាកែដាប្រេកចាំទុបតែការទុបរបស់កណ្ដាលកែដាគឺល្អបាទសុំបីចេញបានច្រើនដែរតាមម្ដាយតាមតាមតាមចាក់គួងឆ្វេងទឹកប្រវល់កកមកដល់ទាំង2ចប់ទឹក4ទឹក5ទឹកប្រាច់ព្រាត់រវាងខឹមនីម៉ាមកុលក្រហមនិងដុំកៅដាបកុលជាវវគ្គពាក់កណ្ដាលប្រាច់ព្រាត់នេះថាតើអ្នកណាទទួលជ័យជំនះឡើងទៅកាន់វគ្គប្រាច់ព្រាត់ដណ្ដើមខ្សែក្រវ៉ាត់យើងឯងចូលជុលវគ្គ7នេះបាននេះជាការប្រកួតក្នុងប្រភេទទម្ងន់ 63.5 គីឡូក្រាមចលោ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 រវាង1ពីខឹមនីម៉ាតាមកំណើកៅដាថយមួយមួយតាមចង្វាក់ពីម៉ាចលោទាត់ស្រាលស្រាលអ្នកស្រាលស្រាលដើរស្រាលស្រាលទៅវិញដែរស្គូវៃម្ដាយស្ដាំក៏ប៉ុន្តែទុំកៅដាក៏អន់ផុតលើកជើងព្រេចាំទុកទុំកៅដាចូលក៏មិនចូលថយក៏មិនថយចាប់រៀងខ្លួនបាទក្រោមនៅត្រឹងហើយដុំកៅដាលុបតិចតិចលុបតិចតិចបោដៃតោដៃបានមកប្រើម្នាក់ឆ្វេងម្ដាយរបស់កៅដាតាមវៃឆ្វេងស្ដាំឆ្វេងស្ដាំវិញកៅដាគេផុតឆ្វេងស្ដាំវិញប្រងចាក់មកជង្គង់សងពីបីដៃតាមទាត់ថែមពីឃីមឌីម៉ាតែអ្នកខ្លាំងប៉ះអ្នកខ្លាំងមកស្នៀតចេញមួយមួយគឺប្រចាំទីបំផុតទាត់ឆ្វេងរបស់ឌីម៉ាតើពីដៃទៅសងមកជើងស្ដាំរបស់ឌីម៉ាវិញសើស្ដាំខ្លួនឯងពីដុំកែវដានរអិលជើងបន្តិចវត់ឆ្វេងឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំដៃក៏រហ័សមិនលែងកាយមែនអ្នកទាំងពីរបាទមិនហ៊ានមិនហ៊ានបដូរដុំកែវដារៀងញើជិះពីម៉ាបែបនេះញើដោយសារតែគាត់ធ្លាប់ជួបមេរៀនដល់ជួចត់ជាមួយនឹងជិះពីម៉ាដែរតែការប្រុងប្រៀបការដកថយរបស់ឌុំកៅដាគួរឲ្យកត់សម្គាល់ណាបាទគាត់បៃចូលបានច្រើនដូចគ្នាដែរហើយឃីមឌីម៉ាក៏មិនប្រថុយបាទចូលដៃទៅវិញទៅមកលោជើងចាប់ជើងបានបៃដៃដោះជើងចេញសិនវាយមិនត្រូវចូលតិចតិចគៀងឌីម៉ាគៀងកៅដាទាត់ចោលមួយចាប់ជើងផ្លាស់ចាប់ជើងផ្លាស់ទុបមកជើងខាងលើវិញលោក្រោមទៅទាត់លើលុយសូតាប់ផ្លាច់បាត់ក្រោមឃ្លៀមបាញ់មិញអ្នកឆ្វេងចាប់ជើងផ្លាស់ចេញវិញលោតជើងស្ដាំលោតភាសាទៀតកៅដាវត់ម្ដាយចោលបាទជួយឌីម៉ាលោតជាលើកទី3វិនាទីចុងក្រោយនៅក្នុងការប្រកួតទឹកទី5ទឹកផ្លាច់ព្រាត់នេះពេលវេលារៀងជ្រៅទៅតិចបាទថ្ងៃនេះរៀងលើសម៉ោងតិចសារកម្មវិធីពិសេសច្រើនបាទចប់ទឹក5ហើយមិនតែទៀតលោកអ្នកនឹងបានដឹងអំពីលទ្ធផលថាតើអ្នកណាឡើងទៅកាន់វគ្គផ្ដាច់ព្រាត់រវាងឃីមឌីម៉ាហើយនឹងឌុំកែវដាឆ្លងកាត់ការប្រកួតចំនួន5ទឹកចៅក្រុមទាំង5រូបបានឲ្យបន្ទុះឈ្នះចាញ់ជាឯកច្ឆ័ន្ទដូច្នេះបេក្ខភាពវគ្គផ្ដាច់ព្រាត់ជើងឯកគូជុលរជ្ជកាលទី7បានទៅលើកីឡាករ
បង្គោលក្រហម Khim Dima បាទអរគុណខាងឆៃសារាមុនការប្រកួតជាមួយនឹង Khim Dima ការជួបគាត់លើកនេះបាទជាលើកទីប្រមាណហើយសូមទោសសូមជួដុំកៅដាមុនបាទច្រឡំឆៃសារាពីរបងលើកទី2ក្នុងមួយលើកមួយលើកមានការពិបាកយ៉ាងណាដែរការវាយដបងជុំទី1ខ្ញុំចាញ់គាត់ដោយសារបែកដល់លើកនេះចាញ់ខ្ញុំចាញ់ក្បាច់គាត់តិចនេះគាត់បាទពិបាកទប់ទល់បែបណាខ្លះហើយការចាញ់នេះអស់ចិត្តដែរទេបាទខ្ញុំចាញ់ការចាញ់ខ្ញុំទទួលស្គាល់ព្រោះអីខ្ញុំចូលវាយគាត់អត់បានគាត់ពិតជាប្រហាមែនណាតើចង់មានឱកាសជួបគាត់ទៀតទេបើសិនជាមានវិលជុំខ្សែក្បាត់ហ្នឹងបើសិនជាជួបខ្ញុំជួបបានបាទអរគុណយ៉ាងណាក៏សូមតែដៃលើកទឹកចិត្តដល់ដុំកៅដាមួយដែលគាត់បានប្រឹងតស៊ូបានខ្ញុំនេះមកនៅពេលដែលប៉ះជាមួយដុំកៅដាលើកទី2លើកទី1និងលើកទី2ខុសគ្នាមិនតានិយាយទៅកាលប្រកួតជាមួយគាត់ជុំដំបងគឺយើងមិនតបបានប្រកួតអញ្ចឹងព្រោះតែគាត់ទៅចូលដល់ទី2គឺគាត់បាញ់បងអញ្ចឹងលើកនេះប្រវត្តិនិយាយដែរបងនិយាយទៅគាត់ល្អបាទមានចិត្តចង់ថាវាយផ្ដាច់ក្នុងទឹកណាមួយដែរឬទេឬក៏មើលទៅថាមិនអាចវាយផ្ដាច់នៅក្នុងទឹកណាមួយបាននិយាយទៅបើសិនជាចង់ចូលវាយផ្ដាច់ប្រហែលជាអាចបងវាយផ្ដាច់ប្រហែលជាអាចនេះជា Khim Dima គាត់និយាយយ៉ាងបាទអបអរសាទរ